ស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងជួបអា Click មួយបាទណា Click ស៊េរីទៀតទេបាទ012បាទបញ្ហាម៉ូតូឡើងកម្ដៅនេះចាណាបាទឡើងកម្ដៅខ្លាំងបងប្អូនបាទកម្ដៅវាឡើងដល់114ហើយបាទ114ចឹងកម្ដៅយើងជួសជុលហើយយើងមើលកន្លែងហ្នឹងណាបើសិនជាវាឡើងដល់114នេះគឺម៉ូតូក្ដៅខ្លាំងណាស់បងប្អូនណាបាទឃើញក្ដៅខ្លាំងបាទ ឡើងដល់114ហើយកម្លាំងវា125នេះបាទបាទធម្មតាយើងជួសជុលជោគជ័យគឺបានធម្មតា100គុតបាទបើសិនជាសមីឡើងខ្លាំងណាបាទតែនេះវាឡើងដល់114បងប្អូនណាបាទហើយបើសិនជាសមី00ហ្នឹងណាបាទកម្ដៅរបស់វាបានត្រឹមតែ90បាទ90 95អីចឹងបាទពេលដែលយើងមួលហ្គាខ្លាំងចឹងគឺវានឹងធ្លាក់ចុះវិញហ្នឹងតែនេះយើងរងចាំមើលថាវានឹងឡើងទៅទៀតឬអត់តែកម្ដៅដល់ថ្នាក់នេះគឺក្ដៅខ្លាំង ក្តៅខ្លាំងមែនតើណាបាទអញ្ចឹងបញ្ហាបញ្ហាម៉ូតូឡើងកម្ដៅហ្នឹងគឺបាទយើងត្រូវឆែកមើលឲ្យបានច្បាស់លាស់ដែរណាបងប្អូនបាទឥឡូវយើងចាំមើលសិនបើសិនតែវានៅតែក្តៅឡើងទៀតគឺយើងមានតែត្រូវការជួសជុលវាណាហើយសម្រាប់បងប្អូនដែលប្រើប្រាស់ម៉ាស៊ីន scan យើងចង់ដឹងម៉ាស៊ីនម៉ូតូបាទដែលយើងរៀបហើយណាបាទឡើងកម្ដៅខ្លាំងឬមិនខ្លាំងហ្នឹងគឺយើងមើលនៅត្រង់កន្លែង ECT បាទសីតុណ្ហភាពប្រេងម៉ាស៊ីនណាបាទ OK។